សួស្តីបងប្អូននេះកន្លែងការងារចិត្តត្រីរបស់ខ្ញុំនៅកន្លែងខ្ញុំបងប្អូនគេលៀង3ដងគេលៀង3ដង4ដងព្រឹកព្រឹក4ដងល្ងាចគេលៀង4ដងគេលៀងចាប់ពីម៉ោង3ទៅក្នុង1ម៉ោងគេឲ្យម្ដងបងប្អូនវិញត្រីធំគេឲ្យ3ចានទៅព្រោះថាត្រីតូចគេឲ្យ2ចានឬក៏1ចានទៅបងប្អូនសត្វនេះបើសិនជាយើងឲ្យច្រើនវាងាប់ដល់បងប្អូនព្រោះត្រីតូចបើត្រីធំយើងអាចឲ្យច្រើនបានតែបើយើងឲ្យតិចពេកវាស្គមបងប្អូនបើស្គមនៅនេះគេអត់ទិញទេគេស្គមគេយកតែណាដែលរាងថិតថិតតែបើដូចតាមភូមិតាមស្រុកយើងគេទិញស្គមហើយប៉ុន្តែបើត្រីគេឡើងឡានបដ ாய் គេទិញទេបងប្អូនបើសិនត្រីយ៉ាងស្គមអញ្ចឹងណាដូចគេយកច្រើនច្រើនដូច1តោន2តោនអញ្ចឹងហើយតែនេះគេឲ្យដូចតាមពេលវេលាបងប្អូនដូចម៉ោង3គេឲ្យម្សាអញ្ចឹងម៉ោង4ម្សាទៀតហើយនឹងម៉ោង5បងប្អូនគេឲ្យម្សាទៀតគេឲ្យវាស៊ីព្រោះកតុកពេល1ម៉ោង1ម៉ោងឲ្យវាស៊ីអស់អស់បើមិនអញ្ចឹងទៅវាដែតដែតអត់បានណានេះព្រោះក្តាក់តាមបបបមកបគិតលាក់3000នៅខាងខ្ញុំបងប្អូនតែបើនៅខាងផ្សេងអត់ដឹងដែរតែបើនៅខាងខ្ញុំគេដាក់មកប3000មក3000ច្រើនណាស់ចាប់ព្រោះឲ្យវាងាប់ផងឲ្យផងកូនត្រីនេះពិបាកពិបាកដែរព្រោះវាងាប់វាឲ្យពូជត្រីត្រីក្រហមដូចគ្នាមែនបងប្អូនប៉ុន្តែពូជវាខុសគ្នាមួយណាំសៃគេហៅនៅកន្លែងខ្ញុំតែដល់នេះកូនត្រីកូនត្រីយើងឲ្យចំណីតូចត្រីធំក៏ឲ្យចំណីធំអូបងឲ្យត្រីតូចមកប10000 10000ជាងព្រោះដោយសារគេអត់ទាន់បបែកគេយកមកឆាំនៅនឹងនេះឲ្យវាស្កាត់ទឹកទលេសិនចឹងឯងមកប10000ជាងបងប្អូនច្រើនមែនតើតាមើលនេះឡងខាប់ដូចដោយយ៉ាងឯងបងប្អូនអើយនេះវាល្អនៅនេះត្រីនេះអត់បានទេបងប្អូនទឹកល្អទឹកល្អដូចពីថ្ងៃគឺងាប់ដែរគឺបានតែទឹកថ្លាទេបើទឹកថ្លាទៅអីទឹកថ្លាធំលឿនទៀតតែដូចខ្ញុំនិយាយពីដំបូងអញ្ចឹងគេកំណត់ខែបងប្អូនត្រីនេះ4ខែទៅ5ខែបានចាប់បានត្រីនេះពេលចាប់នោះគេរើសសាយទៀតគេយកចាប់ពី8ភាគច្រើន8 1គីឡូ2ភាគច្រើនដែលគេយកអញ្ចឹងណាបងប្អូនណែនេះបើដូចរាងតូចអីគេបោះទៅជាប៉ាកាងវិញហៅគេទុកចិញ្ចឹមតវិញចិញ្ចឹមតផែមួយខែមួយខែជាងហើយបានគេចាប់ម្សាទៀតអាហ្នឹងគេហៅត្រីលៀងតចុះឯងល្អល្អណាស់បងប្អូនអើយ